សួស្តីអូនត្រូវការអីដែរ ចាអ្នកខោចង់ទិញថ្នាំក្អក អញ្ចឹងហ៎អូន ចា មិនអាអូនអាយុម៉ែនអីអូន អាយុ2ឆ្នាំអ្នកខោ អាយុ2ឆ្នាំហើយគាត់ក្អករបៀបម៉េចខ្លះ អត់ដឹងថាគាត់ក្អករបៀបម៉េចដឹងតែគាត់ក្អកប៉ុន្តែអត់បានតាមដានថាគាត់ក្អកមានស្លេះឬក៏អត់ច្បាស់ដែរអ្នកខោ អត់ច្បាស់ហ៎អូនហើយអញ្ចឹងអូនមានហៀសបោមានអីផ្សេងអត់ អត់ឃើញហៀទេអ្នកខោតែគាត់ថាគាត់ក្អកខ្លាំងអញ្ចឹងអ្នកខោ ចាអញ្ចឹងគាត់ក្អកតែមួយមុខឯណាអូន ចាចា ចាចាចាំផ្លែណាអូននេះអូនក្រូអកខុស plus នេះគឺប្រើបានពីក្មេងមួយឆ្នាំឡើងណាអូនហើយមួយវិញទៀតគឺបានទាំងក្អកស្ងួតទាំងក្អកស្លែកដោយសារតែអូនអត់ច្បាស់អត់ដឹងថាអូននឹងក្អកស្ងួតក្អកស្លែកអញ្ចឹងអូនយកអានេះទៅវាបានទាំងពីរហ្មង ចា ចាចា ចាអ្នកខោនិយាយរសជាតិវាមិនដែរអ្នកខោដោយសារកូនខ្ញុំវាពិបាកញ៉ាំថ្នាំ ចាចាអូរសជាតិវាឆ្ងាញ់អូននិយាយទៅអ្នកដែលគាត់ទិញធ្លាប់ប្រើពីមុនមកគឺគាត់មកវិញគាត់ត្រឡប់មកវិញគាត់ប្រាប់ថាវាឆ្ងាញ់អញ្ចឹងណាអូនចេះញ៉ាំដោយសារវារសជាតិរៀងផ្អែមទឹកខ្មុំអញ្ចឹងណាអូន ចាតែចូលចិត្តអីចឹងដោយសារឲ្យតែរសជាតិផ្អែមនឹងគាត់ចូលចិត្តញ៉ាំ ចាអញ្ចឹងចំពោះអូនអាយុ2ឆ្នាំគឺគាត់ត្រូវប្រើ 2.5 មីលីលីត្រអូនមួយថ្ងៃ2ដង ចាអ្នកគ្រូ ចាអញ្ចឹងព្រឹកម្ដងល្ងាចម្ដង ចាចា ចាអញ្ចឹងមានអីដែលត្រូវការបងជួយបន្ថែមទៀតទេ អត់អីទេអ្នកគ្រូខ្ញុំមានសាក់ឲ្យគាត់ប្រើសិន ចាចាហ្នឹងហើយហើយគាត់ញ៉ាំទឹកឲ្យច្រើនផងតមរបស់ខ្លាញ់របស់ជៀនអញ្ចឹងណាអូន ចាចាចាអរគុណអ្នកគ្រូ ចាអរគុណច្រើនអូនចា។